have a Lamborghini. ដើមដាក់ថ្មីបងអើយដាក់ស្មៃហ្នឹងឡាក់បងបីកាត់ថ្មីសារចាប់អត់ប្រហែលជាដាក់បងចាំមើលសិនបងស្គាល់ចុងស៊ីសិនឡាក់បងពណ៌ថ្មីដែរតែណាមកទៅ location អឺលាក់ចុយមែនទេអូខេមិនទេមកដល់ហើយបាញ់ទៅ2 3កងអីតាប់អោមកទូដល់យកទៅលេពីក្រោយបាំងកណ្ដាលហ្នឹងឲ្យរត់ទៅគេនេះអត់ខ្លាំងមកបាញ់លុតចំទៀតទៅបងមែនអឺមិននៅអាចកោលិចអាចកោលិចមានអាចខ្លាំងណាអូនបងបាញ់ពីគ្រប3គ្រាប់អេអមណៃបោះចោលទេដាំងអត់នោះផងណាបងណានលើជីពីណានឌីបងបងយើងទៅយកឡានមួយទៀតជីមកមលេតរីបងមលេតរីណែអូនយកអាហ្នឹងទៅបងទៅយកមួយទៀតមួយមិនខាន់ហោះហោះបរិតោះឌីហោះទៅបាត់ហើយជុំសាំងតែអត់អីអូមានមានឡានទេអីយ៉ាមិនទេខំជើងមានផសាំងហើយទៅចាក់សាំងមួយសិនអូម្នេះម្នេះម្នេះទៀតតតាទៅមីលីតរីផ្លែមីលីតរីផ្លែ3បងវិកតានមកណាចាំទៀតនេះបងទិញស្បៀងតិចអឹងអស់បត់លេ